លោកកែមលៃនិងខ្ញុំសូមជម្រាបសួរចា៎សូមជម្រាបសួរចា៎និងខ្ញុំសូមមកបញ្ជាក់ជូនប្រិយមិត្តអ្នកស្ដាប់ថាលោកកែមលៃគឺជាអ្នកតាមដានស្ថានភាពសង្គមនិងជាអ្នកស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជាចា៎និងខ្ញុំសូមអរគុណលោកកែមលៃដែលអនុញ្ញាតឲ្យនិងខ្ញុំជួបសម្ភាសន៍ផ្ទាល់តាក់ទងទៅនឹងការងារជាអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជានៅក្នុងនីតិភ្ញៀវប្រចាំសប្តាហ៍នៅសប្តាហ៍នេះចា៎លោកកែមលៃគឺជាឈ្មោះដែលអ្នកព័ត៌មានតែងតែបានឮក្នុងសំណេរសារព័ត៌មាននានាជាពិសេសគឺអត្ថបទដែលសរសេរបែបវិភាគតាក់ទងទៅនឹងរឿងសង្គមនិងនយោបាយហើយលោកកែមលីខណៈដែលមនុស្សមួយចំនួនជ្រើសរើសយកការងារជាអ្នកជាបុគ្គលិកស្ថាប័នឬក៏អ្នកនយោបាយនិងអ្នកជំនួញមួយចំនួននោះប៉ុន្តែលោកកែមលីបែរជាជ្រើសរើសយកការងារជាអ្នកតាមដានស្ថានភាពសង្គមនៅក្នុងប្រទេសកម្ពុជាទៅវិញអញ្ចឹងតើមូលហេតុអ្វីបានជាលោកកែមលីនឹងជ្រើសរើសយកការងារមួយនេះចា៎ខ្ញុំគិតថាការងារសាមញ្ញសិក្សាស្រាវជ្រាវដើម្បីផលិតនូវព័ត៌មានដែលមានលក្ខណៈវិទ្យាសាស្ត្រមានភ័ស្តុតាងត្រឹមត្រូវហើយចែករំលែកទៅដល់សាធារណជនជាពិសេសគឺអ្នកធ្វើសេចក្តីសម្រេចចិត្តដើម្បីកែតម្រង់ឲ្យការតាក់តែងច្បាប់ការរៀបចំផែនការការគ្រប់គ្រងឬក៏ការធ្វើសេចក្តីសម្រេចចិត្តតាមជីវភាពប្រចាំថ្ងៃនឹងមានប្រសិទ្ធភាពគឺខ្ញុំគិតថាការងារនឹងសំខាន់ទី1ទី2យើងឃើញមានអ្នកសារព័ត៌មានច្រើនមានអង្គការក្រៅរដ្ឋាភិបាលរដ្ឋាភិបាលគណៈបព្វជាងក្រុមហ៊ុនឯច្រើនប៉ុន្តែស្រុកខ្មែរយើងគឺខ្វះអ្នកសិក្សាស្រាវជ្រាវដែលហ៊ានយកព័ត៌មានដែលជារបកកំហើញជាក់ស្ដែងយកមកចែកចាយជាសាធារណៈភាគច្រើនអ្នកដែលមានសមត្ថភាពច្រើននៅក្នុងរដ្ឋាភិបាលជាពិសេសនៅវិទ្យាស្ថានស្ថិតិនៃក្រសួងផែនការនៅក្រុមហ៊ុនឯកជនឧទាហរណ៍ដូចជាក្រុមហ៊ុនឥណ្ឌូចៃណានៅអង្គការ CDRI ឬមួយក៏នៅអង្គការផ្សេងៗប៉ុន្តែគាត់ថារបកកំហើញល្អល្អដែលអ្នកទាំងនោះរកឃើញគាត់ខ្វះសេចក្តីក្លាហាននៅក្នុងការចែកចាយជាសាធារណៈខ្ញុំឃើញថាខ្វះចន្លោះហើយកន្លងមកយើងឃើញអ្នកនយោបាយយើងភាគច្រើនបកកើតសារនយោបាយផ្អែកទៅលើអារម្មណ៍ផ្អែកទៅលើទឹកចិត្តរបស់អ្នកគ្រប់គ្រងធ្វើម៉េចឲ្យតែអ្នកគ្រប់គ្រងនឹងគាត់ពេញចិត្តគាត់គ្រប់គ្រងរបស់ឆ្នោតជូនគាត់គាត់បកកើតដែរគាត់អត់គិតថាសារនយោបាយដែលគាត់បកកើតនឹងផ្អែកទៅលើលក្ខណៈវិទ្យាសាស្ត្រអត់ជាព័ត៌មានដែលចេញពីការសិក្សាស្រាវជ្រាវអត់ហើយនៅពេលដែលគាត់ឈ្នះឆ្នោតគាត់អាចធ្វើបានអត់កន្លែងនឹងដែលគាត់អត់បានគិតគាត់គិតទៅពីរឿងប្រជាប្រិយភាពបុគ្គលចឹងហើយបានជាខ្ញុំស្រឡាញ់ជីវភាពសាមញ្ញគ្រាន់តែជាអ្នកតាមដានស្ថានភាពសង្គមគ្រាន់តែជាអ្នកដើម្បីស្វែងរកព័ត៌មានហើយចែកចាយសាធារណជនបាទចា៎នេះគឺជាហេតុផលនៃដើមចមដែលលោកកែមលីយល់ព្រមដាក់ខ្លួនបំរើការងារជាអ្នកតាមដានស្ថានភាពសង្គមនៅក្នុងប្រទេសកម្ពុជាហើយតាក់ទងទៅនឹងការងារនេះគឺអ្នកព័ត៌មាននឹងគឺតែងតែលើកអ្នកវិភាគទូយ៉ាងដូចជាលោកកែមលីនឹងដាក់នៅកណ្ដាលសាច់រឿងមួយដែលមានភាគីស្របនិងប្រឆាំងដើម្បីឲ្យអត្ថបទនោះគឺមានទម្ងន់ស្មើគ្នានិងអាចទទួលយកបានលោកកែមលីរាល់ទស្សនវិភាគរបស់លោកកែមលីនឹងគឺឈរនៅលើកត្តាឬក៏គោលការណ៍អ្វីខ្លះទៅចាប់ទៅលើអត្ថបទនីមួយៗទី1បើសិនជាមានស្ថិតិមានព័ត៌មានការសិក្សាស្រាវជ្រាវរបស់រដ្ឋរបស់ក្រុមហ៊ុនឯកជនរបស់អង្គការក្រៅរដ្ឋាភិបាលឬក៏វិទ្យាស្ថានស្រាវជ្រាវអីខ្ញុំផ្អែកទៅលើព័ត៌មាននឹងពីព័ត៌មាននឹងគឺចេញមកពីការសិក្សាស្រាវជ្រាវដោយមនុស្សច្រើនទី1ទី2យើងផ្អែកទៅលើមតិរបស់ប្រជាពលរដ្ឋមតិភាគច្រើនរបស់ប្រជាពលរដ្ឋគាត់យល់ឃើញយ៉ាងម៉េចអញ្ចឹងហើយបានខ្ញុំមុននឹងនេះខ្ញុំព្យាយាមជួបក្រុមមតតុអ្នកសំទានយុវជនមហាជនកម្មករអីជាដើមលាក់ហើយមកពាកមកពាកមកឃ្លៀមកឃ្លៀខ្ញុំព្យាយាមតាក់ទងអ្នកដែលគេមានជំនាញនៅក្នុងរដ្ឋាភិបាលក្តីនៅក្នុងអង្គការក្រៅរដ្ឋាភិបាលក្តីហើយជាពិសេសគឺចាស់ទុំដូចជាបណ្ឌិតឡាម៉ុងហៃលោកបណ្ឌិតកុយឈឿលោកបណ្ឌិតយ៉ងសង្គមាហើយនឹងចាស់ទុំដទៃទៀតខ្ញុំព្យាយាមជួបគាត់ព្យាយាមទូរស័ព្ទរកគាត់ថាមតិនេះគឺចេញមកពីការសិក្សាស្រាវជ្រាវបើសិនជាខ្ញុំនិយាយជាសាធារណៈយ៉ាងដូចម្ដេចដែរពេលខ្លះខ្ញុំព្យាយាមជជែកពាក្យដែលខ្ញុំចង់និយាយនឹងជាមួយនឹង Radio Caller អ្នកចូល Call ចូលតាមមិត្តភក្តិ
ខ្ញុំមានមិត្តភក្តិអ្នកគាត់ចូលតាមមជ្ឈុនឹងប្រហែលជា20 30ហើយខ្ញុំព្យាយាមតាក់ទងគេពីពួកគេអ្នកតាមដានព័ត៌មានគេដឹងថាព័ត៌មាននឹងវាមានទម្ងន់ហើយនឹងយើងព្យាយាមជួបគ្រូសាសនសិស្សតាមសកលវិទ្យាល័យដើម្បីពិភាក្សាថាតើយើងគួរតែផ្ដល់ព័ត៌មានបែបណាទៅដល់សាធារណជននេះគឺជាមូលដ្ឋានគ្រឹះនៃការវិភាគហើយម្យ៉ាងវិញទៀតខ្ញុំចំណាយពេលមើលអត្ថបទមើលឯកសារជាពិសេសឯកសារច្បាប់ផែនការយុទ្ធសាស្ត្រគោលការណ៍ជាតិសំខាន់យើងព្យាយាមប្រមូលព័ត៌មានហ្នឹងហើយសរសេរជាបែបវិភាគហើយទុកសម្រាប់យើងយកមកវិភាគជាសាធារណៈបាទលោកកែមដែរចាប់ផ្ដើមការងារជាអ្នកស្រាវជ្រាវហ្នឹងរយៈពេលប្រហែលឆ្នាំតាមពិតទៅខ្ញុំចាប់ផ្ដើមសិក្សាស្រាវជ្រាវឲ្យអូសអេតឆ្នាំ1997ក្រោយមកយើងធ្វើការឲ្យកាកបាទក្រហមធ្វើការឲ្យអង្គការក្រៅរដ្ឋាភិបាលខ្លះពេញម៉ោងខ្លះក្រៅម៉ោងខ្លះហើយខ្ញុំចាប់ផ្ដើមសិក្សាស្រាវជ្រាវនៅពេលដែលខ្ញុំធ្វើការឲ្យអង្គការ UNDP ជាជំនាញការ2013មកដល់2016ហើយយើងធ្វើការឲ្យក្រុមហ៊ុននៅថៃក្រុមហ៊ុន PDA និង Malaysian Aid Council នៅម៉ាឡេចឹងខ្ញុំចាប់ផ្ដើមធ្វើការសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមនឹងពេញម៉ោងតែម្ដង2008ហើយរហូតមកដល់ពេលនេះគឺខ្ញុំធ្វើជា freelance consultant ឬមួយក៏ជាការសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមរហូតមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែគាត់ថាកាលមុនយើងចំណាយពេលវេលាសិក្សាស្រាវជ្រាវច្រើនឲ្យក្រុមហ៊ុនស្ថាប័ននានាណាយើងបានប្រាក់កម្រៃប៉ុន្តែឥឡូវពេលវេលាយើងមួយផ្នែកធំត្រូវចំណាយពេលវេលាជាមួយអ្នកសាព័ត៌មានឬក៏កិច្ចប្រជុំវេទិកាសាធារណៈអីយើងមានពេលវេលាតិចតួចសម្រាប់សិក្សាស្រាវជ្រាវចាតកតងទៅនឹងផលចំណេញដែលទទួលបានពីការងារនេះនឹងក៏មានសាធារណជននឹងគាត់ចង់ដឹងដែរថាតើអ្នកដែលធ្វើការស្រាវជ្រាវក៏ដូចជាតាមដាននៅស្ថានភាពសង្គមកម្ពុជានឹងគាត់ទទួលបានផលចំណេញមកនេះថាប្រយោជន៍អ្វីខ្លះខុសពីអ្នកដែលគាត់ធ្វើការងារជាអ្នកប្រកបរបរទទួលទាននឹងមន្ត្រីរាជការអីទៀតជាដើមនឹងដូចម្ដេចមិត្តភ័ក្ដិរបស់ខ្ញុំដែលគាត់ធ្វើពេញម៉ោងហើយក្រុមហ៊ុនឲ្យអង្គការក្រៅរដ្ឋាភិបាលរដ្ឋាភិបាលគាត់មានជីវភាពទូទាជាងយើងច្រើនប៉ុន្តែពេលយើងចំណាយពេលវេលារកកម្រៃនឹងតិចប៉ុន្តែយើងចំណាយពេលវេលាដើម្បីចូលរួមចំណាយនឹងខ្លាំងយើងធ្លាក់ជីវភាពប៉ុន្តែអ្វីដែលខ្ញុំសប្បាយចិត្តគឺបានចូលរួមចំណាយផ្ដល់ព័ត៌មានមានមិត្តភ័ក្ដិច្រើនជាសាព័ត៌មានក្តីជាសាធារណជនក្តីអានឹងដែលខ្ញុំឃើញហើយតិចឬក៏ច្រើនសំឡេងរបស់យើងបានបាយទៅសាធារណជនខុសពីអ្នកនយោបាយខុសពីអ្នកធ្វើការងារតាមស្ថាប័នអញ្ចឹងយើងចង់បានពហុមតិយើងចង់បានមតិផ្សេងគ្នាដើម្បីចូលរួមចំណាយឲ្យសាធារណជនបានស្ដាប់បានយល់ឃើញដើម្បីកែប្រែនៅជីវភាពដើម្បីកែប្រែនៅកតិនយោបាយរបស់ខ្លួនចា៎អញ្ចឹងអ្វីដែលសំខាន់គឺលោកកែមលីផ្ដោតទៅលើប្រជាពលរដ្ឋជាធំចំណៃនៃចំណៃនៃការទទួលបានពីការងាររបស់លោកកែមលីផ្ទាល់ពេលខ្លះយើងផ្ដល់អនុសាសន៍ទៅដល់អ្នកនយោបាយគាត់អត់មានការកែប្រែច្រើនប៉ុន្តែយ៉ាងហោចណាស់គឺផ្ដល់ការយល់ដឹងទៅដល់ប្រជាពលរដ្ឋអ្នកសាព័ត៌មានអង្គការសង្គមស៊ីវិលស្ថាប័នរដ្ឋគាត់ជាអ្នកភ្នាក់ងារផ្ដល់ព័ត៌មានហើយប៉ុន្តែយើងរួមចំណែកមួយផ្នែកតូចមួយដើម្បីឲ្យប្រជាពលរដ្ឋសាមញ្ញគាត់អាចតាមដានសកម្មភាពសង្គមហើយគាត់អាចចូលរួមទៅថ្ងៃក្រោយអាហ្នឹងគឺយើងចង់ឲ្យមានការចូលរួមរបស់ប្រជាពលរដ្ឋពេញលេញនៅក្នុងការតាក់តែងគោលនយោបាយនៅក្នុងការអនុវត្តកម្មវិធីគម្រោងហើយនៅក្នុងការតាមដានសកម្មភាពរបស់រដ្ឋាភិបាលបាទចា៎ជាសំណួរចុងក្រោយលោកកែមលីតាមការសង្កេតគឺអ្នកដែលហ៊ានបញ្ចេញទស្សនៈក៏ដូចជាការវិភាគទៅលើទៅតាមប្រព័ន្ធផ្សព្វផ្សាយតាមរយៈអ្នកសារព័ត៌មាននឹងគឺមានមិនសូវច្រើនទេដូចជាលោកកែមលីហើយតើលោកកែមលីយល់ថាការកង្វះអ្នកតាមដាននិងស្រាវជ្រាវបញ្ហាសង្គមនៅក្នុងប្រទេសកម្ពុជានឹងអាចនឹងផ្ដល់ជាផលអវិជ្ជមានដែរឬទេដល់សង្គមកម្ពុជាខ្ញុំគិតថាផ្ដល់ផលអវិជ្ជមានច្រើនហើយអនាគតទៅខ្ញុំគិតថាយុវជនវ័យក្មេងដែលគាត់រៀនជំនាញផ្សេងគ្នាគាត់អាចចូលរួមច្រើនប៉ុន្តែក្នុងស្ថានភាពបច្ចុប្បន្នយើងមានអ្នកចូលរួមចំណាយដូចខ្ញុំចឹងច្រើនប៉ុន្តែឥឡូវគាត់ដកថយទៅធ្វើការងារឲ្យស្ថាប័នរដ្ឋធ្វើការងារគណៈបញ្ញោបាយគួរឲ្យសោកស្ដាយដែរយើងចង់រក្សាក្រុមមនុស្សដែលឯករាជ្យឬក៏មានវិជ្ជាជីវៈដើម្បីផ្ដល់យោបល់ជាសាធារណជនណា
chăng chúng cứ tha việc trâu cá bình đo bình đa ở dụ với chôn chân hoàn cào chúng có bông rìa chấm việc bình đo bình đa thì trong tuần nưng thà thương mấy ở quạt miền bờ đầm miền cục quan đầm mấy chạy đầm lề đó sắp bờ đầm miền à vậy để chịu phao vị ba bớt sân chỉ dương vị phe hay dương khai bảy giá cả nhiều bài bớt dương vị phe dương bà rầm khai kê sầm lạp khai chọp cột khai kê thứ ba chăng nhóm cất hạ dương vị phi ở trâu trùng này chăng nhóm cất hạ bắt đầm đó sa thiên ạ chôn dụ chôn dương dưới ấy chỉ cặp bật cầm rắt này cả dương đăng dương bánh ná dương dây bánh nắng nhóm cất hạ rẽ xa nó đâm lại bánh nắng bật sân chỉ dương dây tô tuân đô tam bạc giá khá nhiều bài đó ọt ai từ lưu bó đầm miên đây chỉ lạc nạp yếu chất xác nhóm cất hạ mình chỉ cả bật xa thì chứ tôi tức nhóm đạc luôn thà nó bê là dương chạp đàm vị phía dương thầu miền lì khách lòng đàn mũi hay miền ở visa bay thì mũi bờ sân chìa kê mình sẽ bài chất kê ao dương tông tí bê dương tàu tàu mình sẽ bài chất kê ao dương tàu bê xó dương tàu tàu hay bờ sân chìa kê mình sẽ bài chất kê ao dương tàu bọt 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 dương tàu tàu anh đang bàn dương ở vị phía tàu nhưng phải chạy nhiều bò thức vì tàu trúng á bắt đầu bờ sân chìa dương khai nó visa tầng 7 năng tế nhóm kết hợp 2 chìa và bạn nâng bắt đầu phòng đó là xung cung chà nên chúng xong mà con chả lúc kèm lại đề bàn chậm này bây giờ cho rùm bắt đầu bắt xâm phía đó vật chú vô nâng niêm chí phía nhiều bà chăm sạp đàn nâng xong mà con nâng xong chùm riêng lúc kèm lại chà.